Booyah Pass ខែថ្មីនេះខ្ញុំឲ្យ1000លើ10ណានិយាយទៅឈុតស្រីគឺស្អាតយោស្អាតយោហ្មងខ្ញុំការទៀតពេជ្រខ្ញុំនៅក្នុង account មាន1000ដែរខ្ញុំមកធ្វើការត្រហ្មងទៅលោកមានសំណាងបានអញ្ចឹងណាប៉ុន្តែនិយាយតាមត្រង់ខ្ញុំលេង Free Fire ដែលមានសំណាងបានទេ អូចប់អត់ហើយចប់អត់ហើយ ឥឡូវយើងមកដូរឈុតសិចស៊ីវិញប្រហែលជាមកពីឈុតហើយមិនចាប់មិនបានដូរឈុតហើយហើយយើងក៏មកធ្វើការត្រ5ទៀតចឹងណាសង្ឃឹមថាបានទៅអស់ពេជ្រច្រើនដែរអត់អើយឥឡូវអត់ទេខ្ញុំមិនធ្វើការដូរហ្មងទៅដោយសារតែយើងគ្រប់ដូរដែរហ្នឹងអញ្ចឹងមកដូរហើយយើងក៏មកធ្វើការបើក Booyah Pass តែម្ដងចាឥឡូវបានហើយអ្នកទាំងអស់គ្នាយើង claim យកឈុតថ្មីហ្មងទៅស្អាតមែនតែន អូនិយាយទៅឈុតវគ្គហ្នឹង design មកខ្ញុំពេញចិត្តស្ដោកហ្មងលយឯអ្នកទាំងអស់គ្នាលយឯ លយហ្មង កប់ស្រីយោកប់ស្រីយោអូយញាក់សាច់អ្នកបវលខ្លួនឯងមកមកជុំទៀតបានឈុតថ្មីហើយចង់ដឹងតែទឹកដៃរបស់ខ្ញុំវាអាប់ទៅតាមឈុតអត់ឥឡូវយើងចូលមកហ្គេមលេងម្នាក់ឯងមកទៅពាក់ឈុតថ្មីប៉ុន្តែឲ្យខ្ញុំលេងខ្លាចសត្រូវហើយអ្នកទាំងអស់គ្នាចូលមកហ្គេមតឯងលេងតឯងបាញ់តឯងដល់មើលមុននឹងដល់វាបាញ់ឥឡូវអ្នកទាំងអស់គ្នាណាដែលមានតម្រូវការដាក់ diamond នឹងថ្ងៃអាចដាក់ក្នុង page បង Master បានដែល page របស់គាត់សុវត្ថិភាពហ្នឹងហើយដាក់ភ្លាមបានភ្លាមធានា100%តែម្ដងចាបើអ្នកទាំងអស់គ្នាមានកង់អាចចូលទៅដាក់នៅ website របស់គាត់ផ្ទាល់បានតែបើអត់ទេchat ទៅ page របស់គាត់ឲ្យគាត់ដាក់ឲ្យណាអ្នកទាំងអស់គ្នាតែពាក់ឈុតនេះដូចបាញ់សាហាវអ្នកទាំងអស់គ្នាមើលកន្លែងនេះអាប៉ែនោះគេបាំងតកគេរត់មកកដាវាខ្ញុំដាក់ឈាមមួយដាក់អាប៉ែហ្នឹងបែកក្បាលមួយលយអ្នកទាំងអស់គ្នាលយមែនតេនចាបន្ទាប់ពីស៊ីគ្រឿងក្នុងអាប៉ែហ្នឹងហើយយើងក៏បន្តដំណើរមកដល់កន្លែងនេះឃើញអាប៉ែនោះគេឡើងលើប៉មអត់ប្រយ័ត្នខ្ញុំដាក់បែកក្បាលមួយទៀតហេដូចជាខ្លាំងហ៎តែមានអារម្មណ៍ថាខ្លួនឯងដូចបាញ់បតមិនទេគឺបាញ់មនុស្សកន្លែងនេះអាប៉ែនោះមិនប្រយ័ត្នខ្ញុំដាក់មកគ្រាប់ទៀតបាន4 kill ឥឡូវមុខសញ្ញាយើងមួយទៀតឯនោះអ្នកទាំងអស់គ្នាអត់អីទេចាំមើលខ្ញុំប្រើ IQ អ្នកទាំងអស់គ្នានេះចាំមើលហើយយើងអត់រត់ទៅត្រង់ទេអ្នកទាំងអស់គ្នាយើងរត់មកចាហៀងមកយើងចូលក្រោមផ្ទះនេះហើយយើងចេញតាមទ្វារចាហៀងនេះវិញអញ្ចឹងបន្ទាប់មកយើងឡើងទៅអា